សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel នេះទេសាវីដេអូមួយនេះខ្ញុំមានរឿងមួយលើកមកនិយាយប្រាប់អ្នកទាំងអស់គ្នានោះគឺគ្រោះរំជួយដីនៅក្នុងប្រទេសថៃមុននឹងលើកយករឿងនេះមកនិយាយប្រាប់អ្នកទាំងអស់គ្នាខ្ញុំសូមអធិស្ឋានផងដែរដោយសារភ្នែកខ្ញុំមានបញ្ហាអញ្ចឹងខ្ញុំសូមប្រើវ៉ែនតានេះដើម្បីនិយាយនៅក្នុងវីដេអូនេះបើសិនជាអ្នកទាំងអស់គ្នាមើលអត់ស្អាតទេក៏សូមអធិស្ឋានផងឥឡូវយើងវិលមកកាន់ប្រធានបទរបស់យើងវិញគឺគ្រោះរំជួយដីនៅក្នុងប្រទេសថៃខ្ញុំគិតថាប្រហែលជាមានប្រិយមិត្តរបស់យើងខ្លះអត់ដឹងទេថាថៃគឺជាប្រទេសមួយដែលធ្លាប់មានគ្រោះរំជួយដីហើយក៏កំពុងតែបន្តជួបគ្រោះរំជួយដីជាញឹកញាប់ហើយនៅពេលខាងមុខថៃក៏នៅតែជួបគ្រោះរំជួយដីជាបន្តទៀតផងដែរមែនទែនទៅវាហាក់ដូចជាមិនគួរឲ្យជឿសោះថាថៃមានគ្រោះរំជួយដីមូលហេតុដោយសារតែថៃជាមួយនឹងកម្ពុជាគឺនៅជាប់គ្នាប៉ុន្តែកម្ពុជាអត់ដែលធ្លាប់មានគ្រោះរំជួយដីគឺមិនធ្លាប់មានសូម្បីតែម្ដងប៉ុន្តែថៃវិញគឺជួបគ្រោះរំជួយដីច្រើនលើកច្រើនសារគឺកើតឡើងរាប់សិបដងមកហើយទាក់ទិនទៅនឹងគ្រោះរំជួយដីនៅក្នុងប្រទេសថៃបើនិយាយអំពីអបិយជំនឿការដែលកើតគ្រោះរំជួយដីនៅក្នុងប្រទេសថៃនេះគឺវាហាក់ដូចជាដោយសារតែប្រទេសថៃគឺជាប្រទេសមួយដែលរមើលគុណជាមួយនឹងកម្ពុជារមើលគុណជាមួយនឹងខ្មែរដែលធ្លាប់តែជ្រកកោននៅជាមួយខ្មែរក្រោយមកក៏បានឈ្លានពានខ្មែររហូតដល់បានទឹកដីហើយក៏បានលេបយកទឹកដីខ្មែរជាច្រើនក៏ដូចជាបានលួចយកវប្បធម៌ទ្រព្យសម្បត្តិជាច្រើនទៅទុកនៅក្នុងប្រទេសថៃអញ្ចឹងវាសមគួរដែលប្រទេសថៃទទួលរងនៅគ្រោះអាសន្នបែបនេះនៅក្នុងប្រទេសហើយបើយើងនិយាយពីផ្នែកវិទ្យាសាស្ត្រវិញការកើតឡើងគ្រោះរំជួយដីនៅក្នុងប្រទេសថៃនេះគឺកើតឡើងដោយសារតែសន្តានដីនៃប្រទេសថៃវាអាចនឹងកើតមានបាតុភូតបែបនេះហើយក្រៅពីនេះក៏មានកត្តាមួយចំនួនទៀតដែលជំរុញឲ្យមានគ្រោះរំជួយដីនៅក្នុងប្រទេសថៃសម្រាប់អ្នកទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះគ្រោះរំជួយដីនៅក្នុងប្រទេសថៃនេះទៅតាមផ្នែកអបិយជំនឿក៏ដូចជាផ្នែកវិទ្យាសាស្ត្រតើមួយណាដែលអ្នកទាំងអស់គ្នាគិតថាជាមូលហេតុដែលនាំឲ្យថៃជួបគ្រោះរំជួយដីដោយដែលខ្ញុំបាននិយាយពីខាងលើថាថៃបានកើតឡើងគ្រោះរំជួយដីកំពុងតែជួបគ្រោះរំជួយដីហើយនៅពេលខាងមុខថៃក៏នៅតែជួបគ្រោះរំជួយដីផងដែរអញ្ចឹងខ្ញុំក៏បានធ្វើការស្រាវជ្រាវមើលថាតើថ្ងៃណានៅពេលណាហើយកើតឡើងនៅក្នុងតំបន់ណានៃគ្រោះរំជួយដីនៅក្នុងប្រទេសថៃដែលអាចនឹងកើតឡើងនៅពេលខាងមុខហើយជាលទ្ធផលគឺត្រូវបានរកឃើញថាគ្រោះរំជួយដីគឺជាប្រធានបទមួយដែលមានភាពស្មុគស្មាញខ្លាំងហើយក៏អត់មានកម្រិតនៃភាពច្បាស់លាស់ណាមួយដែលអាចកំណត់អំពីការកើតឡើងគ្រោះរំជួយដីដែលមានភាពជាក់លាក់មួយនោះទេថាវានឹងកើតឡើងនៅពេលណាវានឹងកើតឡើងនៅទីកន្លែងណាហើយនឹងកើតឡើងនៅក្នុងកម្រិតណាចំពោះផ្នែកវិទ្យាសាស្ត្រគេសរសេរថាมันមានបច្ចេកវិទ្យាឬក៏វិធីសាស្ត្រណាមួយដែលអាចព្យាករណ៍អំពីពេលវេលាជាក់លាក់នៃការកើតឡើងនៃគ្រោះរំជួយដីបានដោយភាពច្បាស់លាស់នោះទេរំជួយដីគឺជាបាតុភូតធម្មជាតិដែលកើតឡើងដោយសារតែការផ្លាស់ទីនៃប្លង់ផែនដីដែលมันអាចធ្វើការទស្សន៍ទាយបានជាមុនឲ្យមានភាពជាក់លាក់នោះទេអញ្ចឹងដោយសារតែផ្នែកវិទ្យាសាស្ត្រគេបានបញ្ជាក់ថាអត់មានវិធីសាស្ត្រឬក៏របៀបណាមួយដែលអាចកំណត់អំពីភាពច្បាស់លាស់នៃការកើតឡើងគ្រោះរំជួយដីនៅពេលណាមួយស្ថិតនៅក្នុងទីកន្លែងណាមួយជាក់លាក់បានទេអញ្ចឹងនៅក្នុងប្រទេសថៃក៏អត់អាចកំណត់បានថាតើនៅថ្ងៃណាមានគ្រោះរំជួយដីនោះទេប៉ុន្តែដោយយោងទៅលើប្រវត្តិនៃគ្រោះរំជួយដីនៅក្នុងប្រទេសថៃយោងទៅលើស្ថានភាពនៃសន្តានដីនៅក្នុងប្រទេសថៃតាមផ្នែកវិទ្យាសាស្ត្រគេអាចកំណត់បានត្រឹមតែថានៅពេលខាងមុខថៃគឺនៅតែជួបគ្រោះរំជួយដីជាបន្តទៅទៀតហើយអាចនឹងកើតឡើងនៅក្នុងខេត្តណាមួយនិងស្ថិតនៅក្នុងកម្រិតណាមួយទៅតាមស្ថានភាពដែលអាចនឹងកើតឡើងនៅពេលនោះតាមការស្រាវជ្រាវរបស់ខ្ញុំធ្វើត្បិតថាយើងមិនដឹងអំពីពេលវេលាដែលអាចកើតឡើងគ្រោះរំជួយដីនៅពេលខាងមុខនៅក្នុងប្រទេសថៃប៉ុន្តែយើងដឹងអំពីគ្រោះរំជួយដីដែលធ្លាប់កើតឡើងនៅក្នុងប្រទេសថៃបើនិយាយអំពីគ្រោះរំជួយដីដែលកើតឡើងក្រោយគេបង្អស់នៅក្នុងប្រទេសថៃគឺទើបតែកើតឡើងថ្មីនេះទេគឺនៅយប់ថ្ងៃទី19ឈានចូលថ្ងៃទី20ខែមករាឆ្នាំ2025ថ្មីនេះគឺបានកើតឡើងគ្រោះរំជួយដីមួយដែលបានកើតឡើងរហូតដល់15ដងនៅក្នុងរយៈពេលមួយយប់មួយថ្ងៃគឺនៅចន្លោះយប់ថ្ងៃទី19ឈានចូលថ្ងៃទី20គឺកើតឡើងគ្រោះរំជួយដីក្នុងមួយយប់13លើកក្រោយមកទៀតនៅពេលព្រឹករហូតដល់ម៉ោង3ម៉ោង4រសៀលក៏មានគ្រោះរំជួយដី2លើកទៀតអញ្ចឹងមួយយប់មួយថ្ងៃនៅក្នុងប្រទេសថៃគឺកើតឡើងគ្រោះរំជួយដីរហូតដល់15លើកប៉ុន្តែដោយសារតែគ្រោះរំជួយដីនេះស្ថិតនៅក្នុងកម្រិតស្រាលអញ្ចឹងក៏មិនបានបង្កទៅជាផលប៉ះពាល់ទៅលើទ្រព្យសម្បត្តិប្រជាពលរដ្ឋហេដ្ឋារចនាសម្ព័ន្ធអគារជាពិសេសគឺមិនបានប៉ះពាល់ទៅដល់ប្រជាពលរដ្ឋឲ្យមានការរងរបួសនិងស្លាប់នោះទេអញ្ចឹងនេះគឺជាគ្រោះរំជួយដីនៅក្នុងប្រទេសថៃចុងក្រោយបង្អស់ដែលបានកើតឡើងបើរាប់ពីថ្ងៃកើតហេតុមកដល់ថ្ងៃដែលខ្ញុំនិយាយវីដេអូនេះគឺបានរំលងត្រឹមតែ10ថ្ងៃប៉ុណ្ណោះ
ឥឡូវខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅមើលអំពីប្រវត្តិនៃគ្រោះរញ្ជួយដីនៅក្នុងប្រទេសថៃយើងទៅមើលថាតើនៅក្នុងប្រទេសថៃធ្លាប់មានគ្រោះរញ្ជួយដីនៅពេលណាខ្លះហើយបានបង្កទៅជាផលប៉ះពាល់អ្វីខ្លះគ្រោះរញ្ជួយដីនៅក្នុងប្រទេសថៃគឺបានកើតឡើងច្រើនលើកច្រើនសារមកហើយគឺរាប់សិបដងប៉ុន្តែពេលខ្លះគឺកើតឡើងតិចតួចខ្លះគឺកើតឡើងធ្ងន់ធ្ងរដែរហើយខ្ញុំក៏សូមលើកយកតែគ្រោះរញ្ជួយដីមួយចំនួនតែប៉ុណ្ណោះមកជម្រាបប្រាប់អ្នកទាំងអស់គ្នាដែលជាគ្រោះរញ្ជួយដីសំខាន់ត្រូវបានកត់ត្រាទី1គឺគ្រោះរញ្ជួយដីបានកើតឡើងនៅថ្ងៃទី12ខែ12ឆ្នាំ2006ដែលបានកើតឡើងនៅក្នុងខេត្តឈៀងម៉ៃហើយមួយលើកទៀតគឺបានកើតឡើងនៅថ្ងៃទី16ខែឧសភាឆ្នាំ2007ដែលការរញ្ជួយដីគឺស្ថិតនៅក្នុងកម្រិត 6.3 Richter ដែលបានកើតឡើងនៅព្រំប្រទល់ប្រទេសថៃហើយនិងប្រទេសឡាវដែលបានបណ្ដាលឲ្យមានការខូចខាតអគារសាធារណៈផងដែរហើយគ្រោះរញ្ជួយដីមួយលើកទៀតគឺនៅថ្ងៃទី24ខែមីនាឆ្នាំ2011គឺគ្រោះរញ្ជួយដីដែលបានកើតឡើងនៅក្នុងកម្រិត 6.7 Richter ដែលបានកើតឡើងនៅព្រំដែនរវាងប្រទេសថៃនិងប្រទេសមីយ៉ាន់ម៉ាគ្រោះរញ្ជួយដីនេះបានប៉ះពាល់ដល់តំបន់ភាគខាងជើងនៃប្រទេសថៃរំលងពីគ្រោះរញ្ជួយដីនៅក្នុងឆ្នាំ2011នៅក្នុងប្រទេសថៃមកដល់ឆ្នាំ2014នៅក្នុងប្រទេសថៃក៏ជួបគ្រោះរញ្ជួយដីមួយលើកទៀតគឺនៅថ្ងៃទី5ខែឧសភាឆ្នាំ2014ប្រទេសថៃបានជួបគ្រោះរញ្ជួយដីមួយដែលមានកម្លាំង6.3 Richter ដែលគ្រោះរញ្ជួយដីនេះគឺបានកើតឡើងនៅក្នុងខេត្តឈៀងរ៉ៃដែលស្ថិតនៅភាគខាងជើងនៃប្រទេសថៃវាបានបណ្ដាលឲ្យមានការខូចខាតអគារនិងហានិភ័យដល់សុវត្ថិភាពប្រជាជនហើយរំលងមកដល់ឆ្នាំ2023គឺបានកើតឡើងគ្រោះរញ្ជួយដីមួយលើកទៀតគឺនៅថ្ងៃទី5ខែមីនាឆ្នាំ2023មានគ្រោះរញ្ជួយដីមួយដែលបានកើតឡើងនៅក្នុងកម្លាំង 4.6 Richter ដែលបានកើតឡើងនៅក្នុងខេត្តឡំផាងហើយរំលងពីការកើតឡើងនៅក្នុងឆ្នាំ2023មកដល់ឆ្នាំ2025គឺស្ថិតនៅក្នុងថ្ងៃទី19ថ្ងៃទី20ខែមករាឆ្នាំ2025ក៏បានកើតឡើងគ្រោះរញ្ជួយដីមួយលើកទៀតអញ្ចឹងនេះគឺជាប្រវត្តិនៃគ្រោះរញ្ជួយដីខ្លះៗដែលកើតឡើងនៅក្នុងប្រទេសថៃមែនទែនទៅក៏មានគ្រោះរញ្ជួយដីច្រើនលើកទៀតផងដែរដែលបានកើតឡើងនៅក្នុងប្រទេសថៃប៉ុន្តែមានពេលខ្លះគឺកើតឡើងតិចតួចខ្លះទៀតគឺកើតឡើងយូរពេកអត់មានការកត់ត្រាបើយោងទៅតាមគេហទំព័រមួយបានចុះផ្សាយថារញ្ជួយដីនៅក្នុងប្រទេសថៃភាគច្រើនដោយសារតែការផ្លាស់ទីនៃប្លង់ផែនដី Tectonic Plate នៅក្នុងតំបន់ប្រទេសថៃស្ថិតនៅជាប់នឹងប្រទេសដែលមានហានិភ័យរញ្ជួយដីខ្ពស់ដូចជាមីយ៉ាន់ម៉ានិងឡាវដូចនេះបានជាថៃជួបនឹងគ្រោះរញ្ជួយដីដែរទាក់ទិនទៅនឹងគ្រោះរញ្ជួយដីក៏មានការណែនាំផងដែរអំពីការថែរក្សាសុវត្ថិភាពនៅពេលដែលមានគ្រោះរញ្ជួយដីមានន័យថាបើសិនជាយើងកំពុងតែស្ថិតនៅក្នុងស្ថានភាពដែលមានគ្រោះរញ្ជួយដីយើងគួរតែមានវិធានការដើម្បីការពារខ្លួនដូចជាទី1គឺអ្នកត្រូវចេញពីអគារខ្ពស់ឬហេដ្ឋារចនាសម្ព័ន្ធមួយណាដែលអាចនឹងមានភាពដួលរលំទី2ប្រសិនបើអ្នកនៅក្នុងអគារសូមអ្នករកកន្លែងលាក់ខ្លួននៅក្រោមតុឬនៅជិតជញ្ជាំងខាងក្នុងហើយទី3សូមប្រយ័ត្នកុំប្រើចណ្ដើរឬជំហានដើរចុះឡើងពីព្រោះអាចបង្កឲ្យមានគ្រោះថ្នាក់ហើយទី4អ្នកត្រូវតាមដានព័ត៌មានអំពីប្រភពផ្លូវការដើម្បីទទួលបានការណែនាំថ្មីៗបន្ថែមទៀតអំពីគ្រោះរញ្ជួយដីបាទនេះគឺជារឿងដែលខ្ញុំលើកមកជម្រាបទៅដល់អ្នកទាំងអស់គ្នាទាក់ទិនទៅនឹងគ្រោះរញ្ជួយដីនៅក្នុងប្រទេសថៃវីដេអូនេះខ្ញុំសូមខន្តីអធិស្ឋានផងដែរដោយសារតែស្ថានភាពសុខភាពអត់សូវល្អទេផ្ដាសាយអញ្ចឹងខ្ញុំនិយាយទៅប្រហែលជាមានសំឡេងខ្លះស្ដាប់ទៅមិនច្បាស់ឬក៏មិនពីរោះសូមខន្តីអធិស្ឋានផងជួបគ្នានៅក្នុងវីដេអូក្រោយ